ថ្ងៃនេះចង់បង្ហាញអ្នកទាំងអស់គ្នាពីសិ័យមួយយ៉ាងហ្នឹងហើយគឺដើមវាដុះមកគឺងាប់ហើយហ្នឹងហើយហើយបន្ទាប់មកគឺដុះម្ដងទៀតដុះឡើងកណ្ដាច់ម្ដងទៀតហើយរួតហ្នឹងហើយហើយចំណុចពិសេសរបស់វាគឺថ្នាំងរបស់វានេះបត់មកជុលគ្នាជាមួយថ្នាំងនេះហើយថ្នាំងដែលវាដុះមកមួយទៀតនេះគឺជុលគ្នាជាមួយថ្នាំងនេះមែនខាងនេះស្លាប់តោះមកដុះរស់ឡើងវិញហ្នឹងហើយហើយថ្នាំងវានេះបត់មកជុលជាមួយថ្នាំងនេះមួយទៀតហើយថ្នាំងនេះគឺជុលជាមួយថ្នាំងខាងនេះជុលថ្នាំងគ្នាថ្ងៃនេះចង់បង្ហាញអ្នកទាំងអស់គ្នាពីសិ័យមួយយ៉ាងហ្នឹងហើយគឺដើមវាដុះមកគឺងាប់ហើយហ្នឹងហើយហើយបន្ទាប់មកគឺដុះម្ដងទៀតដុះឡើងកណ្ដាច់ម្ដងទៀតហើយរួតហ្នឹងហើយហើយចំណុចពិសេសរបស់វាគឺថ្នាំងរបស់វានេះបត់មកជុលគ្នាជាមួយថ្នាំងនេះហើយថ្នាំងដែលវាដុះមកមួយទៀតនេះគឺជុលគ្នាជាមួយថ្នាំងនេះមែនខាងនេះស្លាប់តោះមកដុះរស់ឡើងវិញហ្នឹងហើយហើយថ្នាំងវានេះបត់មកជុលជាមួយថ្នាំងនេះមួយទៀតហើយថ្នាំងនេះគឺជុលជាមួយថ្នាំងខាងនេះហ្នឹងហើយជុលថ្នាំងគ្នាThank you.